Hey Joe នេះជាចេរតនាស្វាគមន៍មកថ្មីមកកាន់ Channel របស់ខ្ញុំសប្បាយចិត្តទេអ្នកនស្វាគមន៍មកកាន់កម្មហាត់សំដែងវិទ្យមន្តម្ដងទៀតទាំងអស់គ្នាអ្នកនេះហៅសៀរហាសកម្មអូខេសៀរហាសកម្មក៏ប៉ុតថ្ងៃនេះខ្ញុំនឹងរៀនជាមួយនឹង Card Magic ទៀតហើយគឺខ្ញុំបរៀនជាមួយស្លាប់ Beer Slime Hand ជាពិសេស So ថ្ងៃនេះខ្ញុំនឹងបរៀនអ្នកនពី Producing Four Aces យូក្រេសាប់យូក្រេហ្នឹងហើយគឺខ្ញុំនឹងបរិញ្ញានេះកាច់មួយហើយវាចេញក្រេ4ក្នុងពេលតែមួយហើយវីដេអូនេះខ្ញុំនឹង perform នៅក្នុង TikTok ខ្ញុំហើយអ្នកខ្ញុំតាមមក TikTok ឬមើលតាម follow TikTok ហើយនឹង IG ខ្ញុំអាចចូល description ខាងក្រោម click ចូលជួយ follow ខ្ញុំទាំងអស់គ្នាខ្ញុំមកខាប់ពេលយូតើយើងធ្វើវាមិនទៅចេញអាប់ឡង4ឬមួយកុំមក្រេក៏ដោយអត់តែម្ដង4ជាមួយខ្ញុំទាំងអស់គ្នា Here we goពុំនេះហើយតោះមិនធ្លាប់ការបង្រៀនយើងមកមើលការសម្ដែងជាមួយសិស្សចឹងបញ្ជាក់ក្បាច់នេះយើងអាចលេងបានពុំប្រភេទ Beer ក៏ដូចជាអាច performance តាមរយៈការ presentation និងលេងបានយូរអូខឡាបានហ្នឹងអូខេតោះឥឡូវមកចាប់ផ្ដើមខ្ញុំធ្វើការសាក់ Beer ជាមួយសិស្សអូខេតោះអឺនៅណាយកគំរូនៃការ perform ខ្ញុំឬជាការនិយាយខ្ញុំបានក្នុង TikTok ខ្ញុំបាននិយាយអាចចូល TikTok ខ្ញុំបានអូខេតោះមានអញ្ចឹងក៏ខ្ញុំគឺវាងាយមែនតើខ្ញុំមកធ្វើការកាត់វាអញ្ចឹងមកឡោះពឹបគឺវាចេញមកក្រេមកអូខេអញ្ចឹងយើងអាចតម្លាក់ B នឹងចោលហើយគេបណិតបានមកសរុយ That's it Yeah មកហើយមកចាំងទៀតណាអូខេនឹងមកថាទឹកមកពិសួរអូខេតោះយើងមកមើលការបរៀនជាមួយក្បាច់នឹងទាំងអស់គ្នាជាងសម្រាប់វិញហ្នឹងគឺនរគ្នាត្រូវការ for អីក៏បានដែរតែសម្រាប់ខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំយក a ហ្នឹងទៅដើម្បីអីភាសាខ្ញុំមាន a of spade ឬស្អាតរបស់ knock អូខេដល់គេហៅទិញ knock បានហ្នឹងហើយគឺខ្ញុំមាន a of spade ឬស្អាតរបស់ knock so ខ្ញុំអាចសម្ដែងជាមួយនឹង for is this បានយ៉ាងឡើយដូច្នេះ for is this គឺ gray at ខ្ញុំនិយាយស្ដាប់ទៅ gray atនឹងហើយតោះអញ្ចឹងយើងត្រូវការ set up បន្តិចសម្រាប់ក្បាច់ហ្នឹងគឺការ set up វាងាយមែនទេនរនេះឃើញបៀ4ស្លឹកអញ្ចឹងជួយនរគ្នាកាន់បៀមកហើយយកក្រេដែរអ្នកគ្នាចុះចិត្តមកគឺខ្ញុំបានដាក់ add 1បែរមុខឡើងលើយេអូខេ add 3ទៀតអា2ទៀតបែរមុខចុះតា2ណាហើយ add 1ទៀតគឺខ្ញុំដាក់វានៅក្រោមទៀតអញ្ចឹង tip ដែលសំខាន់សម្រាប់ក្បាច់ហ្នឹងគឺនរគ្នាត្រូវការ control sub b control មួយហើយរហូតដល់ full control មួយហើយយឺតដល់ហ្នឹងហើយយើង produce វាអូខេចុះ step ទី1យើងហៀងកាច់វានឹងសិនអញ្ចឹងខ្ញុំបាន set up វារួចហើយជាងការ set up យើងម្ដងទៀតមកគ្នាឃើញ set up គឺ1ហើយ3ទៀតមែននេះដាក់1បែរឡើងអា2នេះគឺបាំងវាចិត្តទៅពេលហ្នឹងចំណុចនេះគឺយើងត្រូវការ sub beerreforce of four ឬមកសាប់មីក៏បានដែរបើសិនជាអ្នកទាំងអស់គ្នាបកកែអាច control ឲ្យមានដែលយើងនៅពី position ហ្នឹងវានៅកន្លែងដដែល so សម្រាប់ខ្ញុំយកចិត្ត reforce of four ដែរបើសិនយើងមើលមែនតែនទៅខ្ញុំមកពីក្រោមទៅគឺខ្ញុំបានដាក់អាត់ហ្នឹងនៅក្រោមដដែលហើយអាផ្នែកខាងលើនេះគឺខ្ញុំទុកវាចោលមកច្រើនបន្តិចដោយសារហ្នឹងគឺជាអាត់របស់យើងកុំឲ្យវាបែកចាំមើលថានៅពេលខ្ញុំសាប់វាម្ដងក៏ដោយគឺវានៅលើហ្នឹងដដែលជាអ្នកមើលតាម TikTok ខ្ញុំដឹងហើយខ្ញុំបានសាប់វា3ដងប៉ុន្តែការសាប់របស់ខ្ញុំក៏វានៅអញ្ចឹងដដែលហ្នឹងហើយជុំសិនអ្នកខ្ញុំចូលចិត្តបាន tip ប៉ុណ្្នេះហើយជួយ like ហើយ subscribe share video នេះសម្រាប់តែអ្នកស្រឡាញ់វិស័យនេះបងអូខេតោះតទៀតអញ្ចឹងយើងអាចសាប់បានជាងការសាប់អានេះបើសិនអ្នកខ្ញុំច្បាស់ទេអាចស្វែងរកគ្រានតាម YouTube ឬមកអាច request ខ្ញុំបានតាម comment ខាងក្រោមខ្ញុំនឹងបរិញ្ញាបត្រឲ្យតាមទៀតពីរបៀបកាច់វាហ្នឹង yeah គឺយើងសាប់វាស្អាតហ្នឹងហើយណាពេលខ្ញុំសាប់មកកន្លែងខ្ញុំនិយាយពីខុនចេះអត់អីទេខ្ញុំប្លែកវាជិះមិនតិចចឹងមកពេលខ្ញុំលេងមែនតើនៅក្រៅលើកណាខ្ញុំ perform មែនតើនៅតាមរោងអូខេ event អីចឹងគឺខ្ញុំលេងចឹងមកអូខេហើយខ្ញុំសាប់វាយូរទៅនេះខ្ញុំលេងយឺតៗវារៀងចាប់អត់ចូលតែឡើយយើងបើយើងសាប់មែនតើទៅឃើញអត់តែកាប់ទៅ
app bốn giới người nó position ở đây nơi đi tăng ở đây ok từ tuổi bán step thì mỗi đấy cứ dừng thua được bản năng cách view bản năng ok got it ok step thì p cứ dừng lên cách view vậy hai đây mình riêng cả chẳng nhưng chưa bản thân chuyện này nó không hiểu mà chuyện này xâm này về từ môn chuyện này xâm này sẽ ra scam đây nó không hiểu có gì bà không cả cách tình yêu vì sao ai nhóm ca toàn chạy mũi bía cứ nhóm căn căn bía có chỗ căn bía có chỗ căn bía có lỡ cách con mình chạy này anh gì mà tha sân ta gặp lại cho năm đầu bốn cứ nhóm thua ở bàn chung mũi bía sân đập mũi bía vì sao nhưng mà lại bảo sao chọn cho năm ấy từ nhóm hiện store thì chân trong anh học này hiện cách viên Jason có nhận học này hiện cách viên Jason tam đại thua từ bàn nữa có nhận step thì bía mình tập nó cứ hiện cách viên Jason nữa chẳng cách cách này không hề cách vì bao nhiêu bắn đi hiểu và chỉ mà phi thèm đom phi sợ chẳng nó kiên cách chẳng nó chẳng cách cách nó dương phở mẹ đại dương tiền vậy hiểu mẹ đang tiến màu này cầm that's it ok hiểu chẳng nó sinh nào không hề cho bạn hết không hề break phở cho đại dương đi cách viên chế tình máu đừng bây giờ vì sửa màu vậy nhé tại là sinh nào không spot ấy nâng này tam năng từ practice this a clang sen number you to some day so step the peak to finish the pan ngay step chong khoi ku yum you sue just send the knock ne toan step the 1 step the 2 step the 3 ne pe yeung kat vi hai ta ngi men ten ne pe yeung perform the talk ku yum jai ku yum jai yum man jai dam bai kich ne knock khnie ha yum pha eye connection phong yum man bai phnai te camera knock khnie yeah ជក់មើលផ្នែកខ្ញុំផងអានឹងសត្វតែ technique ដែលសំខាន់សំខាន់នៅក្នុងវិស័យ magic ពេលដែលយើងកាច់ B ហើយអូខេម្ដងទៀតពេលយើងកាច់ B ហើយយ៉ាយើងយក B muscle នេះដាក់នៅលើនេះហើយដៃយើងមេនេះគឺយើងទាញវាមកចេះហើយយើងបវលវាចេះស្របទៅតែមួយវាមើលមកស្អាតម្ដងទៀតបើសិនជាយើងលេងវាយូរមកវាឃើញហ៎កាច់ដាក់ចូលប៊ូមអានងហ្នឹងហើយម្ដងទៀតគឺយើងកាច់វីដេអូពុំក្រេអាតអូខេចឹងកន្លែងហ្នឹងទៅពេលយើងកាច់វីឲ្យឃើញយើងកាច់វីយើងហើយយើងរុញនេះដាក់វាមកដៃចោលយើងទុកវាមកស្លាប់គេមកអូខេហើយដៃមេយើងនេះគឺយើងបើកវាយើងចាបើកខ្ញុំទីកោបបាដែរមកនរអគ្នាដបងកោបបាដែរខ្ញុំជឿគឺយើងរុញវាយើងហើយធ្វើម៉េចឲ្យវាធ្លាក់មកខំវិញឲ្យឃើញប៉ុន្តែកុំឲ្យចូលក្នុងអញ្ចឹងណាឲ្យវានៅក្រៅដែរពុំកាត់មាននៅក្រៅដែរ so ទៅពេលយើងលេង smooth ឬមួយក៏យើង start ទាំងទៅអាចនិយាយបានថាលេងល្អជាងខ្ញុំទៀតគឺយើងកាច់វាពុំហើយទៅពេល perform ហើយខ្ញុំជិតស្ដាប់វាចောင်းចាដើម្បីអីដើម្បីកុំឲ្យគេចាប់អារម្មណ៍បើសិនជាអ្នកឆ្លាតណាគេចាប់អារម្មណ៍ចំអាមួយទៀតនៅក្រោមអីចឹងលក្ខណៈមើលតនេះចឹងនៅពេលខ្ញុំ perform ហើយខ្ញុំជួយចិត្តត្រាក់វាចောင်းហើយដាក់ beer relax ពីសារនិយាយនៅក្នុងវិស័យហ្នឹងគឺ relax ដាក់ beer ចောင်းទៅតក់ឬមកនៅក្បែរខ្លួនអង្គផៅចឹងហើយយើង relax ដៃនឹងស្ងៀមចេះទៅមើលកាន់ណាត់ទៅគេបណិតមើលចេះមកគឺយើងរកតែហើមចេញហ្នឹងហើយពីសារមួយគឺ relax okay so មានតែប៉ុណ្្នឹងហើយសំខាន់នេះតនproducing for ages ដងងាយមួយនេះអូខេអូខេអូខេមិនដែរបន្តពីបានមើលកម្មហាមរៀនកសាប់យូការ៉េមួយនេះគឺអ្នកនឹងជួយចិត្តវីដេអូមួយនឹងហើយជួយ control ខ្ញុំជាបន្តទៀតនឹងមាន content ជាច្រើនទៀតទៅផងជាមួយនឹង magic នៅក្នុងប្រទេសដែលធ្លាប់មានកន្លងមកពិសេសនៅវីដេអូបន្តអ្នកនឹងឃើញ reaction videoMagic and all that. Jump in your chain, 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 chain,